្ចសម្បត្តិអាចនឹងក្លាយជាស្ដេចខ្សែក្រវ៉ាត់គ្រុឌដំបងគេរហូតទៅដល់4ស្ថាប័នម្នាក់ឯងប្រសិនបើពេជ្រសម្បត្តិត្រូវជួបជាមួយនឹងកីឡាករម្នាក់នេះពិតប្រាកដមែនបើយោងតាមការបញ្ជាក់របស់លោកគ្រូពេជ្រសុផាន់បានបញ្ជាក់និងបានបង្ហោះនៅលើបណ្ដាញសង្គម Facebook ផ្លូវការរបស់គាត់មុននេះបន្តថាពេជ្រសម្បត្តិអាចនឹងទទួលបានលៀបជ័យធំមួយទៀតហើយនៅចុងខែ9នេះដោយពេជ្រសម្បត្តិត្រូវជួបជាមួយនឹងកីឡាករអាហ្វ្រិកខាងត្បូងបាទណេដូខូម៉ាដែលធ្លាប់ឈ្នះនិងដណ្ដើមខ្សែក្រវ៉ាត់ពីនាងខ្មៅឃីមឌីម៉ាកាលពីកំឡុងមួយខែកន្លះមុនបងប្អូនអ្នកគាំទ្រវិស័យប្រដាល់គុនខ្មែរទាំងអស់គ្នាបាទរឿងរ៉ាវដ៏ក្តៅក្រើកមួយនេះពិតជាជក់ចិត្តដិតអារម្មណ៍ខ្លាំងមែនទែនបងប្អូនអ្នកដែលស្រឡាញ់ចូលចិត្តការប្រកួតរបស់ពេជ្រសម្បត្តិពិតជាសប្បាយជាមួយនឹងបាទទស្សនវិជ្ជាដ៏ក្តៅក្រើកមួយនេះទៀតហើយបើយោងតាមការបង្ហោះរបស់លោកគ្រូពេជ្រសុផាន់និងបងប្រុសមូនីដែលជាស្ថាបនិកគុនខ្មែរប្រចាំសង្វៀន TVK បានបង្ហោះថានៅថ្ងៃទី29ខាងមុខនេះពេជ្រសម្បត្តិនឹងត្រូវធ្វើការងាររៀងធ្ងន់ដោយត្រូវជួបនឹងដណ្ដើមនឹងការពៀខ្សែក្រវ៉ាត់គ្រុឌរបស់ខ្លួនមួយខ្សែទៀតហើយពេជ្រសម្បត្តិបច្ចុប្បន្ននេះគឺជាកីឡាករទី1របស់គុនខ្មែរដែលក្រងនឹងខ្សែក្រវ៉ាត់មួយស្ថាប័នបាទស្ថាប័នរបស់គ្រុឌនឹងគឺរហូតដល់3គ្រឿងតែឯងបាទអញ្ចឹងពេជ្រសម្បត្តិគាត់ក្រងនៅខ្សែក្រវ៉ាត់របស់ស្ថាប័នគ្រុឌគុនខ្មែរនឹងរហូតដល់3គ្រឿងទៅហើយត្រឹមរយៈពេល2ឆ្នាំដោយលើកទី1កាលពី2ឆ្នាំមុនពេជ្រសម្បត្តិប្រកួតបាទប៉ះជាមួយនឹងកីឡាករធុនអៀងឡៃបាទការប្រកួតនោះគឺពេជ្រសម្បត្តិឈ្នះធុនអៀងឡៃដណ្ដើមបាននៅខ្សែក្រវ៉ាត់ហើយបន្ទាប់មកទៀតពេជ្រសម្បត្តិគឺដាក់ខ្សែក្រវ៉ាត់ហ្នឹងឲ្យធុនអៀងឡៃមកដណ្ដើមវិញបាទពេជ្រសម្បត្តិនៅតែការពារនៅខ្សែក្រវ៉ាត់នេះបានហើយបន្ទាប់មកទៀតពេជ្រសម្បត្តិក៏បានឈ្នះបាទខ្សែក្រវ៉ាត់គ្រុឌទី2ទៅលើរៀមច្បងឃីមបូរ៉ាបាទនៅក្នុងចំនួន5ទឹកកងធំបាទហើយបន្តមកទៀតបងប្អូនប្រិមិត្តពេជ្រសម្បត្តិបន្តឈ្នះកីឡាករធុនវណ្ណាដណ្ដើមបាននៅខ្សែក្រវ៉ាត់គ្រុឌទី3ឥឡូវនេះអាចនិយាយបានថាគឺជាជោគជ័យលៀបជ័យធំមួយទៀតសម្រាប់ពេជ្រសម្បត្តិប្រសិនបើត្រូវជួបជាមួយនឹងកីឡាករអាហ្វ្រិកខាងត្បូងម្ចាស់ខ្សែក្រវ៉ាត់គ្រុឌគុនខ្មែរនេះពិតប្រាកដមែនបើយោងតាមការបង្ហោះរបស់លោកគ្រូពេជ្រសុផាន់គឺស្ទើរតែ 90% ទៅហើយបើមិនមានការប្រែប្រួលពេជ្រសម្បត្តិនឹងត្រូវជួបជាមួយនឹងខ្លាឃមុំកំណាច់អាហ្វ្រិកខាងត្បូងណេដូខូម៉ាម្ចាស់ខ្សែក្រវ៉ាត់គ្រុឌទម្ងន់60គីឡូក្រាមដណ្ដើមបានពីនាងខ្មៅឃីនីម៉ានេះគឺជាការបញ្ជាក់ឲ្យឃើញថាពេជ្រសម្បត្តិបើជួបជាមួយនឹងណេដូខូម៉ាពិតប្រាកដមែនពេជ្រសម្បត្តិអាចសងសឹកឲ្យបាទឌីម៉ាបានហើយហើយពេជ្រសម្បត្តិនឹងមានឱកាសប្រសិនបើឈ្នះនៅក្រងនៅខ្សែក្រវ៉ាត់នេះរហូតទៅដល់4ខ្សែតែឯងបាទព្រោះណេដូខូម៉ានេះបងប្អូនបានដឹងថាគេក៏ជាម្ចាស់ខ្សែក្រវ៉ាត់គ្រុឌមួយដែរបាទគេបានឈ្នះទៅលើកីឡាករឃីមនីម៉ាកាលពីបាទកំឡុង5សប្តាហ៍មុននេះបាទអញ្ចឹងប្រសិនបើពេជ្រសម្បត្តិឈ្នះមួយទៀតអាចនិយាយបានថាបាទលៀបជ័យធំមែនទែនសម្រាប់បាទសិស្សរបស់លោកគ្រូកំឡុងបាយម្នាក់នេះបាទពិតជាធ្វើបានល្អខ្លាំងមែនទែនសម្រាប់ពេជ្រសម្បត្តិពីមួយប្រកួតទៅមួយប្រកួតទទួលបាននៅការគ្រប់គ្រងពីបងប្អូនអ្នកគ្រប់គ្រងវិស័យប្រដាល់គុនខ្មែរបាទទាំងអស់គ្នាផងដែរចឹងគូបញ្ជាក់ឲ្យដឹងផងដែរថាឌីម៉ាក៏បានចាញ់បាទកីឡាករណេដូខូម៉ានេះបាទបាត់បង់នៅខ្សែក្រវ៉ាត់នេះបាទហើយឥឡូវនេះប្រសិនបើពេជ្រសម្បត្តិជួបជាមួយនឹងណេដូខូម៉ាបងប្អូនប្រិមិត្តគិតថាពេជ្រសម្បត្តិអាចឈ្នះណេដូខូម៉ាបានដែរឬក៏យ៉ាងណាដោយសារតែការប្រកួតនេះទៀតសោតមិនមែនជាការប្រកួតលក្ខណៈធម្មតាទេបងប្អូនណាគឺ5ទឹកកងធំធម្មតាបាទ
5ទឹកកងធំបាទមិនមែនលក្ខណៈពិសេសដូចជាបាទកង MMA ឬក៏អំបោះឆៅទេប៉ុន្តែបើនៃដូកុំបាគាត់បាននិយាយថាឲ្យទៅជួបជាមួយនឹងពេជ្រសម្បត្តិទោះបីជាលេងកងអីក៏បានដែរលេងអំបោះឆៅក៏បានប៉ុន្តែឥឡូវខាងកម្មវិធីបើតាមការផ្ដល់បទសម្ភាសរបស់ពេជ្រសម្បត្តិគឺពេជ្រសម្បត្តិគាត់បាននិយាយថាការប្រកួតនេះអត់មានកង MMA ឬក៏អំបោះឆៅទេគឺគាត់នឹងត្រូវជួបជាមួយនឹងកីឡាករស្បែកស្វិតម្នាក់ប៉ុន្តែសុំមិនបញ្ចេញឈ្មោះគឺលក្ខណៈកងធំធម្មតាបាទ5ទឹកបាទដូចបងប្អូនប្រិមិត្តបានទស្សនាជាមួយនឹងការចាត់រំលែករបស់ខ្ញុំបាទកន្លងមកអញ្ចឹងបាទនៃដូខូបាបច្ចុប្បន្ននេះគឺខ្សែក្រវ៉ាត់នឹងជាង10ស្ថាប័នទៅហើយបងប្អូនបើទោះបីជាមានវ័យរៀងជ្រេបន្តិចប៉ុន្តែកីឡាករម្នាក់នេះនៅតែល្អនៅតែស្វិតនៅតែធន់នៅតែខ្លាំងបាទអាចទទួលយកបានជាមួយនឹងការប្រកួតរបស់ខ្លួនបាទហើយសម្រាប់ពេជ្រសម្បត្តិគឺឡើងខ្លាំងមែនទែនបងប្អូនបានឃើញថាខ្សែក្រវ៉ាត់របស់ពេជ្រសម្បត្តិឥឡូវនេះបាទកើនឡើងជាបន្តបន្ទាប់ថ្មីៗនេះក្រោយពីខ្សែក្រវ៉ាត់គ្រុឌ3ស្ថាប័នជាប់គ្នាហើយពេជ្រសម្បត្តិឈ្នះនៅខ្សែក្រវ៉ាត់ហនុមានគុណខ្មែរមួយដែរបាទឈ្នះនៅខ្សែក្រវ៉ាត់Homie HD TV Extreme Cambodia មួយទៀតបាទអញ្ចឹងឃើញថាពេជ្រសម្បត្តិក្រុងខ្សែក្រវ៉ាត់5ស្ថាប័នបាទហើយបងប្អូនប្រិមិត្តបាទ5 6ស្ថាប័នហើយត្រឹមរយៈពេល3ឆ្នាំនេះគឺ6ស្ថាប័នហើយសម្រាប់ពេជ្រសម្បត្តិបាទខ្សែក្រវ៉ាត់គ្រុឌ3ខ្សែខ្សែក្រវ៉ាត់របស់ហងមាស1ខ្សែ4ខ្សែបាទខ្សែក្រវ៉ាត់របស់បាយ័នមួយខ្សែទៀត5ខ្សែនិងខ្សែក្រវ៉ាត់របស់ Dragon មួយទៀតគឺ6ខ្សែបាទអធិស្ឋានបងប្អូនគឺអត់មានខ្សែក្រវ៉ាត់ហនុមានទេបាទអញ្ចឹងគឺ6ខ្សែពេលនេះប្រសិនបើពេជ្រសម្បត្តិឈ្នះមួយប្រកួតនេះទៀតបាទពេជ្រសម្បត្តិអាចនិយាយបានថា3ឆ្នាំ7ខ្សែបាទអាចនឹងខ្លាចជាកីឡាករទី2ជំនួសរឿងសុភ័ណ្ឌហើយបងប្អូនប្រិមិត្តព្រោះមេធីមរឿងសុភ័ណ្ឌបច្ចុប្បន្នបងប្អូនបានដឹងថាខ្សែក្រវ៉ាត់ច្រើនជាងគេនៅក្នុងការបាទប្រឡូកនៅក្នុងវិស័យប្រដាល់គុនខ្មែរជិត20ឆ្នាំរបស់រឿងសុភ័ណ្ឌប៉ុន្តែពេជ្រសម្បត្តិទើបតែ3ឆ្នាំ6ខ្សែបាត់ហើយបងប្អូនបាទ3ឆ្នាំ6ខ្សែបាត់ទៅហើយរបស់ពេជ្រសម្បត្តិចឹងគូបាទបងប្អូនប្រិមិត្តឃើញថាសប្តាហ៍ថ្ងៃចុងខែនេះពិតជាមានរឿងរ៉ាវច្រើនខ្លាំងមែនទែននៅក្នុងវិស័យប្រដាល់គុនខ្មែរយើងបាទឡាវចត្រាត្រៀមលេងលក្ខណៈ Foreman Tournament Marathon បាទជួប3ប្រទេសបាទដោយឡាវចត្រាជួបជាមួយនឹងថៃនិងអ៊ីរ៉ង់ដណ្ដើមនឹងខ្សែក្រវ៉ាត់កំពូលជើងឯក Gainsbourg គុនខ្មែរ Super Strict បាទ67ហើយបាទលេចឮដំណឹងថាបាទលូនបញ្ញានឹងត្រៀមដណ្ដើមខ្សែក្រវ៉ាត់បាទហងមាស HD TV បាទ Super Goal Extreme បាទហើយក៏ដណ្ដើមឡាន Gainsbourg បាទដណ្ដើមឡាន Gainsbourg ទម្ងន់60គីឡូក្រាមរវាងកីឡាករពុទ្ធសម្បូរនិងកីឡាករហងសវណ្ណចន្ទសិទ្ធីនិងបាទរឿងរ៉ាវបន្ទាប់ទៀតនោះគឺដណ្ដើមខ្សែក្រវ៉ាត់លក្ខណៈForeman Marathon ទម្ងន់51បាទទម្ងន់57និងបើសង្ឃឹមការពារខ្សែក្រវ៉ាត់មាស Extreme គុនខ្មែរទម្ងន់59គីឡូក្រាមបាទគឺថាច្រើនខ្លាំងមែនទែននៅក្នុងការប្រកួតនាថ្ងៃទី29ចុងខែនេះផងដែរចាំបងប្អូនប្រិមិត្តកុំភ្លេចចូលរួមតាមដាននិងទស្សនាការប្រកួតនេះទាំងអស់គ្នាហើយល្ងាចនេះបាទព្រមសំណាងអាចនឹងធ្វើការងារធ្ងន់ដែលត្រូវជួបជាមួយនឹងជើងខ្លាំងឆ្លងទ្វីបមកពីអាហ្វ្រិកបាទដែលជាម្ចាស់ខ្សែក្រវ៉ាត់ I1 World ម្ចាស់ខ្សែក្រវ៉ាត់ច្រើនស្ថាប័នហើយកីឡាករម្នាក់នេះបាទបងប្អូនអាចនឹងស្គាល់ខ្លះៗនៅខ្ញុំបានចែករំលែកនៅវីដេអូមុនបាទតាក់ទិនទៅនឹងការប្រកួតរបស់គេនៅឯសង្វៀនទឹកដីនៃប្រទេសចិនដណ្ដើមខ្សែក្រវ៉ាត់ I1 World ជំនួបកាលពេលមានឈឿនល្វីនិងសុធីដែរបាទអញ្ចឹងបងប្អូនប្រិមិត្តសរុបមកវិញការចែករំលែករបស់ខ្ញុំនៅរឿងរ៉ាវខ្លីតាក់ទិនទៅនឹងពេជ្រសម្បត្តិបើជួបជាមួយនឹងណេដូខុមបាគឺជាឱកាសក្រុងនៃខ្សែក្រវ៉ាត់ទី4និងសងសឹកជូនរៀមច្បងឃីមឌីម៉ាបានដែរប្រសិនបើពេជ្រសម្បត្តិបានជួបនៅឈ្នះទៅលើកីឡាករខ្លាខ្មៅបាទ
អាហ្វ្រិកខាងត្បូងនៃដូខូបាម្នាក់នេះបាទអរគុណច្រើនបងប្អូនកុំភ្លេចជួយចុច like comment share ម្នាក់មួយផងក៏ដូចជាបាទជួយធ្វើការ subscribe នៅ channel YouTube ដើម្បីទទួលបាននូវវីដេអូថ្មីថ្មីរៀងរាល់ថ្ងៃនៅក្នុងដៃអស់លោកអ្នកជាបន្តបន្តទៀតជាមួយនឹងខ្ញុំបាទពុញញ៉ាញ់គុណខ្មែរ Sport ផងដែរ